ដល់លើភ្នំស្អីដាក់ដាំងនំស្នាហើយយើងចោលតិចមិញហើយខាងក្រោមមកចឹងជីមុំមុំបាក់ឡើងតិចវាយើងចោលហើយវាខួរក្រហមទៀតចឹងវាអាចនឹងល្អឡោះតូនល្មមល្មមឡានកើតទេចឹងគឺស្អាតដល់សម្រាប់ឈើកប់ព្រៃ